នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនអាមេរិក បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេចបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយកខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ9កើតខែចែកឆ្នាំវកអត្តស័កពុទ្ធស័ករាជ2560ដែលត្រូវនៅថ្ងៃទី5ខែមេសាគ្រិស្តសករាជ2016បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅ ក្រសួងមហាផ្ទៃប្រកាសថាទទួលស្គាល់លោកកឹមសុខាជាប្រធានគណៈបកប្រឆាំងតែអនុប្រធានបីរូបផ្សេងទៀតថានមិនទាន់សອບតាមលក្ខន្តិកៈនៅឡើយអង្គការសង្គមស៊ីវិលរកឃើញថាបញ្ជីឈ្មោះបោះឆ្នោតថ្មីល្អប្រសើរបើប្រៀបធៀបទៅនឹងបញ្ជីឈ្មោះបោះឆ្នោតកាលពីឆ្នាំ2013លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកម្មករនិងមន្ត្រីបង់លុយឲ្យនឹងខៃទឹកភ្លើងឲ្យទៅម្ចាស់ផ្ទះជួលទៀតទេ ព័ត៌មានផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពីស្ដាក្រុមអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើការងារលើប្រព័ន្ធបោះឆ្នោតរកឃើញថាបញ្ជីបោះឆ្នោតថ្មីសម្រាប់ជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017នេះគឺមានភាពល្អប្រសើរបើប្រៀបធៀបទៅនឹងបញ្ជីឈ្មោះចាស់កាលពីឆ្នាំ2013គណៈបកនយោបាយនៅកម្ពុជានឹងចាប់ផ្ដើមបើកយុទ្ធនាការស្វែងរកសម្លេងឆ្នោតសម្រាប់ការជ្រើសរ
ไปบ่าวิจิบอกชนะทำไมธรรมดาบ้านนั้นนี่มีเพียบลาออกจากยานาคดีปัญหาในกรมตรวจประกาศท้าไอ้ในมันจับการควายกำเนิดเนี่ยตามพลอยนโยบายหรือไอ้เชียนต้องมันจับการต่อว่าปีลาตะพอลชนาวปีกันนับป้านนโยบายบ้านอะไรได้ลูกสามคนที่มีนโยบายปฏิบัติกันนักการเมืองที่กับเชียร์กระดิ่งยุติโทดับใบการบอกชนาวโดยจะเร่งเติมเต้านักการเมืองเชียร์เฮาการทันในช่วยใจดังท่า การเป็นจอบเพียบสมกสมายเรื่องบัญชีชุมมวยมุกนี่มันตอนไอซ์สันนิษฐานบานท่าดำเนินการบอกชนาวชกควายกันเล็กนี่เลยทลายยกน้องสันนิษฐานกระสายการปิดประทายที่ปรามิตาโนการยิ่งไหลองการคอมเฟรนลูกซ้ำคนที่มีเป็นเจ้าท่าเมียนกระตารวมซ้ำจิจารเซนเตียดได้กิมูลหัดนวมไอปัญหาเรื่องบอกชนาวนี่มันตอนไอเป็นชกการต่อว่าเรื่องรัฐพอชนาวในบ้าน การวิ่งจำไรเลยการบอชนาวมันเป็นทัดเลือบัญชีมวยที่ยิ่งมือเปลี่ยนดอสไลน์เหมือนดังเปลี่ยนโชว์ไปกี่ชนเปลี่ยนโฆษณาบอชนาวติดติดนี้เปลี่ยนไงบอชนาวใส่รถหลังชนะประกาศทอดจังอ้อนั่งบอกรถตั้งบ้านยังเวียนจำไรการ ระบายการสไดปีสาวนาการบัญชีชมวบอชนาวชนะปีบอลอัปรมุยได้แจ้งสายได้องการคอนเฟรนซ์โรคเคยท้าอัตราหนักจุดชมวบอชนาวบ่มรายการบอชนาวจิรุรุสมาชิกกรมประชาคมสังกัดเมียนกำดานจิตกาวสัพเพโรยตันเต็มนั้นนี้บัญชีชมวบอชนาวทำไมนกนอนนั้นนี่ก็เมียนกุนุพิบลาอ่อหรอฮอดดอลเจ็ดมวยพิโรยได้ตัวเลขนี้ตระบาลองการคอนเฟรนซ์จัดตกท้าบัดเทียบตัวหนึ่งบัญชีชมวบจากการพิจารณาปีบอลอับยกือหล่อเชียงหนึ่งเมียนกุนุพิบเชียง พฤติกรรมเชี่ยนั่งจับประดามบอชนาวจิรุรุสมาชิกกรมประชาคมสังกัดนอทไทยตีบนไข่มีธนาชนำปีบอลอับปรมีฉบับสไลปีกาบอชนาวคมสังกัดเมตราหกสัปปรมใบใจท้ากาคูสนาบอชนาวคือจิตกรรมมาเพียมูจำนวนแต่เทวรางเจียซาเทระนักฉบับนี้บ้านกำหนดการโฆษณาอย่างเชิญบานปีดองขนมลงไปโฆษณาสวัยโรคสมเด็จชนาวริยาเปรละมวลไทยเจตินเรือนเนี่ยโลกองสว่างมันไตรจวนขั้วพนักงานเกเรบองการคอนเฟรนซ์ในดังท่า การทัวร์สถาบันการบัญชีชมวบอชนาวทำไมนี่ทัวร์ลางเราดูแต่งพฤติกรรมแต่สถาบันการนี่ปมบานครบดันล็อปจึงปูนจำนวนสกจีมูเลียนตีอย่างนั้นจำเนียนแกกาบอชนาวดูนี่มีสตเตเทนยมท้าบัญชีชมวบอชนาวทำไมหนุ่มไปเลยคือลายเงินชมวสตวนปัญหาบัตรมุหรือเงินชมวขมาวตีเฮ้ยสำหรับคอนเฟรนซ์ลัตเตเพียบโครงการศึกษาคือศึกษาบ้านไทยผู้ชีพรอด ในครั้งสองทีจะมายึดโลอังปีไปเชื่อบรอดได้โลกจำนวนสองเตอร์เบียร์ต่างหากหายไปไหนไปอาจจะไปยึดเพียบทำนองผมรัดได้คอนเฟรนซ์บ้านมาให้ทางการเมืองปีที่เลยประตูเชื่อระบายการนี้บางไฮปีเพียบสกัดแบบนี้ก็โดยเฉพาะตุนเติมหนึ่งนี่ปัญหาขล่าโนมีนเพียบชอระเบียร์มูจำนวนได้ปอดได้ผมบ้านดังปีปอนเมียสในปีกาบอชนาวโนแต่มีอัตราขั้วละร้อยเราหดดาวเชียงหาสปรางเพียวร้อยกระเอาปีนี้
ហើយមានចំនួនចាប់ខ្លួនឯងតាំងពីមុនមកថាអ្វីដែលគេសម្ដែងទម្រង់ ក៏ជាបមានចំណើចាត់ខ្លួនឯងតាំងពីមុនមកថាអ្វីដែលគេសម្ដែងទម្រង់សមត្ថភាពទី ដោយគណៈកម្មាធិការនយោបាយគណៈបកប្រឆាំងការពីថ្ងៃទី2ខែមេសានោះតសារតែមានការជ្រើសតាំងនោះមិនស្របតាមប្រកាសផ្សាយរបស់វិទ្យុអេស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនក្រសួងមហាផ្ទៃប្រកាសមិនទទួលស្គាល់ការជ្រើសរើសអនុប្រធានគណៈបកអសង្គ្រោះជាតិទាំង3រូបគឺលោកប៉ុលហំអ្នកស្រីប៊ូសុខហួរនិងលោកអេងឆៃអៀងនៅឡើយដោយទទួលស្គាល់តែប្រធានគណៈបកគឺលោកកំសុខារួមនឹងការដកចេញនៅពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំអម
ហើយក៏មានវិជ្ជមានមួយដែរលោកសាអ້ອຍກະຊុំហាប់ទីប្រាប់ឲ្យគណៈបកប្រជាវិញថាតើចំណុចអវិជ្ជមានត្រង់ប្រការ 48 ថ្មីនេះវាខុសត្រង់ណាដើម្បីឲ្យគណៈបកលោកធ្វើឲ្យត្រឹមត្រូវទៅតាមកម្រិតរបស់ក្រសួងវាមានវិជ្ជមានមួយអវិជ្ជមានមួយអញ្ចឹងយើងអបអរសាទរឲ្យវិជ្ជមានហើយចំពោះរឿងដែលការឆ្លើយតបអវិជ្ជមានមួយទៀតហ្នឹងយើងសូមឲ្យទទួលមកផ្ទៃដែលលោកយល់លោកយល់ថាមានក្រុមអ្នកច្បាប់អ្នកអីខាងហ្នឹងដែលយល់ថាការរៀបចំអនុប្រធានរបស់គណៈបកសង្គ្រោះជាតិហ្នឹងមិនត្រូវតាមកម្រិតខ្លួនហ្នឹងយើងសូមឲ្យស្រោចជាក
Prachang, Nung Montre Kusum Haptai, Sotaban Aangta, Ka, Samajasa, Samasa Pip, Nat Nuam Kanapa Prachang, or Nerd of Dial, Kutrum Throw Tam La Kantika, Rabokanapa, Trong Praka, Sizer from Pitmini. Chamai Kanapa Prachang, Ko Prom, Lup Chow, No Pitslau, No Mikum Mamrapa, Dat Mikum Mamari, Cheng Piku Yobai, Chi Atipip Pram Chamot, Rabok Kluon Pongai. ដើម្បីសម្រួលដល់ការចងបានរបស់ក្រសួងមហាផ្ទៃសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃនេះស្របពេលដែលប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាធ្វើដំណើរទៅបំពេញបេសកកម្មនៅប្រទេសនូវែលសេឡង់និងប្រទេសអូស្ត្រាលីបានលោកនាយកទីមេត្រីបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ អាណត្តិ4នៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានប្រចាំខេត្តរតនគិរីបានជួបជុំគ្នាវិដំឡៃនិងពង្រឹងសមត្ថភាពរបស់ខ្លួនដើម្បីត្រៀមទៅឈានដល់ការឃោសនារោគសម្លេងឆ្នោតឲ្យបានជោគជ័យសម្រាប់ការបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017បាទលោករដ្ឋាភិបាលមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានរំពឹងថា បេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នៅខេត្តរតនគិរីនឹងអាចស្វែងរកសម្លេងគាំទ្រពីប្រជាពលរដ្ឋម្ចាស់ឆ្នោតឲ្យបានបីអាសនៈក្នុងមួយឃុំសង្កាត់ការរំពឹងទុកនេះធ្វើឡើងនៅក្នុងពេលជួបជុំបេក្ខជនឈរឈ្មោះបោះឆ្នោតគណៈបកប្រជាធិបតេយ្យមូលដ្ឋានមកពីឃុំសង្កាត់ចំនួន7មានគ្នាសរុបជាង50នាក់នៅឯភូមិកងធំឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីនៅថ្ងៃទី4ខ
ប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកយេងវិរៈបញ្ជាក់ថាលទ្ធផលនេះបានមកពីការវិលំលៃរបស់សកម្មជនដែលជាបេក្ខជនចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅខេត្តរតនគិរីនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅឃុំចំនួន5ក្នុងស្រុកអូយ៉ាដាលមួយឃុំក្នុងស្រុកអណ្ដូងមាសនិងមួយសង្កាត់នៃក្រុងបានលុងខេត្តរតនគិរី លោកបន្តថាការប្រឹក្សាសម្បត្តិភាពបេក្ខជនតេតិនគោលនយោបាយផ្ដល់អំណាចដល់ប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានគឺជាយុទ្ធសាស្ត្រសំខាន់ដែលគណៈបកប្រជាធិបតេយ្យមូលដ្ឋានបន្តធ្វើនៅពេលបច្ចុប្បន្ននិងនៅថ្ងៃឃោសនារោគសម្លេងឆ្នោតគាំទ្រពីប្រជាពលរដ្ឋ គាត់បានត្រៀមលក្ខណៈដើម្បីចូលរួមប្រកួតក៏យ៉ាងហោចណាស់6ឃុំនៅក្នុងចំណោម5អាសនៈគាត់នឹងខំប្រឹងនៅបានបីនៅខេត្តរតនគិរីគណៈបកប្រជាធិបតេយ្យមូលដ្ឋានធ្វើសមាជិកលើកដំបូងនៅចុងឆ្នាំ2016បង្កើតគណៈកម្មការប្រតិបត្តិថ្នាក់ឃុំសង្កាត់ចំនួន7សម្រាប់ចូលរួមប្រកួតប្រជែងរកសម្លេងឆ្នោតខណៈគណៈបកនយោបាយចំនួន3រួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសំរៀង នឹងគណៈបកភូនស៊ីមពេជ្រឈ្នះឆ្នោតក្នុងក្រុមប្រឹក្សាឃុំសង្កាត់កាលពីអាណត្តិទី3លេខាគណៈកម្មាធិការសង្កេតការដើម្បីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាអង្គការ Khmer ប្រចាំខេត្តរតនគិរីលោកជួនភិនារាក៏សម្គាល់ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែជិតដល់ថ្ងៃកំណត់ហេតុនេះមេដឹកនាំគណៈបកនយោបាយនានាតែងតែសម្រិតសម្រាំងបេក្ខជននិងគោលនយោបាយសំខាន់ៗរបស់គណៈបកដើម្បីទាញយកការឃោសនារោគសម្លេងឆ្នោតមុនថ្ងៃកំណត់បោះឆ្នោតមកដល់ លោកបន្តថាមេដឹកនាំគណៈបកនយោបាយនីមួយៗត្រូវខិតខំធ្វើយ៉ាងណាឲ្យម្ចាស់ឆ្នោតមានជំនឿទៅលើគោលនយោបាយបកនិងលក្ខណៈសម្បត្តិបេក្ខជនរបស់ខ្លួនប្រសើរជាងប្រើប្រាស់វិធីលាបពណ៌បន្តមកអាប់ឬជេរប្រមាថគណៈបកដទៃជាហេតុបង្កឲ្យមានចំនួនឬអំពើហិង្សាគ្រាយុទ្ធនាការឃោសនាបោះឆ្នោតចាប់ផ្ដើម យើងអាចមានលទ្ធភាពនៅក្នុងការប្រកួតប្រជែងយកជ័យជំនះនៅពេលខាងមុខនោះអានឹងយើងអត់តន់ដឹងទេដោយសារតែផលិតផលការបោះឆ្នោតនោះវាអត់តន់មកដល់សំខាន់ជាប្រយោជន៍នឹងគោលនយោបាយរបស់ខ្លួនគណៈបកចំនួន6នៅខេត្តរតនគិរីរួមមានគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកខ្មែររួមជាតិគណៈបកហ៊ុនស៊ីមពេជ្រនិងគណៈបកសម្ព័ន្ធនៃប្រជាធិបតេយ្យបានដាក់បញ្ជីឈ្មោះបេក្ខជនដើម
ដោយសារលោកគិរីលោកប៉ាន់ឈុនឌីឆ្លែងបញ្ជាក់ថាកោចបបានតាក់តែងនីតិវិធីនិងបទបញ្ជាសម្រាប់គណៈបញ្ញុបាយដែលចូលរួមប្រគល់ប្រជែងអនុវត្តឲ្យបានត្រឹមត្រូវក្នុងថ្ងៃឃោសនាបោះឆ្នោតលោកថាគណៈបញ្ញុបាយនេះត្រូវរៀបចំគោលនយោបាយគណៈបរិបោះខ្លួនឲ្យបានប្រសើរដើម្បីតេទៀងការគ្រប់គ្រងពីពលរដ្ឋនិងរក្សាភាពស្ងប់ស្ងៀមគ្មានអំពើហិង្សាការគម្រាមកំហែងក្នុងថ្ងៃឃោសនាបោះឆ្នោតខាងមុខនេះ ខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរីកាពីទីក្រុងភ្នំពេញ បាទលោកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទស្ថានភាពវិបត្តិជនភៀសខ្លួននៅជុំវិញពិភពលោកកំពុងតែមានសភាពធ្ងន់ធ្ងរដោយចំនួនជនភៀសខ្លួននិងជនចំណាក់ស្រុកបានកើនឡើងជាង60000000នាក់ជនភៀសខ្លួនទាំងនេះត្រូវបង្ខំចិត្តចាកចេញពីផ្ទះសម្បែងដោយសារតែសង្គ្រាមជម្លោះហិង្សានិងការធ្វើទុកបុកម្នេញជាដើម បានលោកនេះនៅបានស្ដាប់បទសម្ភាសជុំវិញបញ្ហានេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះបានងារទៅឯខេត្តប៉ៃលិននៅវិញប្រជាពលរដ្ឋមួយចំនួនដែលរស់នៅអមសងខាងដងស្ទឹងប៉ៃលិនបានឲ្យដឹងថាពួកគាត់ចាប់តាំងពីមានភ្លៀងធំកាលពីថ្ងៃទី31ខែមីនាកន្លងទៅពួកគាត់មិនទាន់ហ៊ានដងទឹកស្ទឹងនោះយកមកប្រើប្រាស់ប្រចាំថ្ងៃនៅឡើយទេទឹកស្ទឹងប៉ៃលិនប៉ែកខាងលើនៅតែមានលំអងដីល្អក់ ពណ៌ក្រហមនៅឡើយតែប្រធានមន្ទីរបរិស្ថានខេត្តប៉ៃលិនបញ្ជាក់ថាពលរដ្ឋអាចប្រើប្រាស់ទឹកស្ទឹងនេះបានដោយពុំប៉ះពាល់ដល់សុខភាពអ្វីនោះឡើយបាទលោកឃុំចម្រើនរាយការណ៍ព័ត៌មាននេះ ប្រជាពលរដ្ឋនៅក្រុងប៉ៃលិនអះអាងថាបើទោះជាទឹកស្ទឹងប៉ៃលិននៅកន្លែងខ្លះបានប្រែពណ៌ថ្លាបន្តិចក៏ដោយពួកគាត់នៅតែព្រួយបារម្ភបញ្ហាគ្មានទឹកប្រើប្រាស់ដដែល ពលរដ្ឋម្នាក់រស់នៅជាប់ដងស្ទឹងប៉ៃលិននៅសង្កាត់បយ៉ាខាលោកមុំរីឲ្យដឹងនៅថ្ងៃទី5មេសាថា
ក្រសួងមហាផ្ទៃសុទ្ធតែបានអះអាងថាការសម្រេចរក្សាសន្តិភាពក្រសួងមហាផ្ទៃសុទ្ធតែបានអះអាងថាការសម្រេចរក្សាសន្តិភាពក្រសួងមហាផ្ទៃសុទ្ធតែបានអះអាងថាការសម្រេចរក្សាសន្តិភាពក្រសួងមហាផ្ទៃសុទ្ធតែបានអះអាងថាការសម្រេចរក្សាសន្តិភាពក្រសួងមហាផ្ទៃសុទ្ធតែបានអះអាងថាការសម្រេចរក្សាសន្តិភាពក្រសួងមហាផ្ទៃសុទ្ធតែបានអះអាងថាការសម្រេចរក្សាសន្តិភាពក្រសួងមហាផ្ទៃសុទ្ធតែបានអះអាងថាការសម្រេចរក្សាសន្តិភា
ហើយយកទៅប្រើប្រាស់បាននោះទេព្រោះវាដូចខាប់អាក្រៅមានវារងតើលើទេបើកាលណាយើងដងលើអាចយកមកទុកប្រើបានតែបើសិនថាបូមយកអាចទៅចុះទៅកោដល់ឡើងក្រហមខាប់មកពួកវាអាបាតក៏មិនកោទាំងអស់វាបារម្ភខ្លាំងលើវាតែព្រៀងនៅតែមកតែទៀតមកវាលើវាអាចហូរចូលមកទៅកាត់ស្លឹកទៀតទៀត តើតោងនឹងបញ្ហានេះប្រធានមន្ត្រីបរិស្ថានខេត្តប៉ៃលិនលោកកឹមសុខាមានប្រសាសន៍ថាបើទោះជាទឹកស្ទឹងប៉ៃលិនមិនទាន់ថ្លាទាំងស្រុងដូចដើមក៏ដោយប៉ុន្តែពលរដ្ឋអាចយកទឹកពីស្ទឹងនេះប្រើប្រាស់បានដោយពុំមានប៉ះពាល់សុខភាពនោះទេលោកបន្ថែមថាប្រសិនបើពុំមានភ្លៀងធំធ្លាក់នៅតំបន់នោះបន្តទៀត ទឹកស្ទឹងមួយនេះនឹងប្រែពណ៌ថ្លាដូចដើមវិញប្រមាណ3ថ្ងៃខាងមុខយើងបានដឹងថាយើងមើលពីឆ្នាំហ្នឹងហើយនឹងកឹកមិនហ្នឹងវាបានទៅជាមួយអាបាខែដែរយើងនឹងនិយាយចូលទៅមើលបើថាវានៅក្បាលលើនៅប្រគល់ដាក់ខុសប្រវៃទៅខុសប្រមាណហ្នឹងនៅចន្លោះកណ្ដាលយើងគិតមើលថាវាទឹកទីគីឡូទេវានឹងប្រហែល3ដែរហើយវាអាចមានទឹកទី សេចក្តីជូនដំណឹងរបស់មន្ត្រីបរិស្ថានខេត្តប៉ៃលិននៅថ្ងៃទី31មីនាបានបកស្រាយថាខណៈភ្លៀងធ្លាក់តំបន់ប្រើប្រាស់ច្រើនយ៉ាងសំឡូតក្នុងចន្លោះបង្គោលៈ63 64និង70ក្នុងភូមិសាស្ត្រចំណុចអូតាផៅទូរ៉េនពីដើមអូត្រាវអូដងវាលស្បូវនិងអន្លង់ខៀវបង្កឲ្យបាក់ច្រោះដីនិងទាញយកសំណឹកពីការកកាយដីផ្លូវ បានហូរចូលទៅក្នុងប្រព័ន្ធអូស្ទឹងកាលពីយប់ថ្ងៃទី30មីនាទឹកល្អនេះអាចនឹងហូរឆ្លងកាត់ស្ទឹងក្រុងប៉ៃលិនស្រុកសាលាក្រៅនិងអាចហូរចូលទៅដល់ស្ទឹងក្នុងស្រុកបវលខេត្តបាត់ដំបងលោកកឹមសុខាអះអាងថាមានពលរដ្ឋមិនដល់500គ្រួសារនៅក្នុងចំណោម7ភូមិដែលនិយមប្រើប្រាស់ទឹកស្ទឹងប៉ៃលិនហើយពួកគាត់អាចប្រឈមនឹងការប៉ះពាល់ខ្លះៗពីការប្រើប្រាស់ទឹកប្រចាំថ្ងៃប៉ុន្តែពលរដ្ឋអះអាងថា អ្នកដែលប្រើប្រាស់ទឹកស្ទឹងប៉ៃលិនមានរាប់ពាន់គ្រួសារហើយប្រសិនបើទឹកស្ទឹងមួយនេះនៅតែមិនអាចប្រើការបានបន្តទៀតពួកគាត់ទាំងនោះត្រូវចំណាយថវិកាច្រើនដើម្បីទិញទឹកពីគេដឹកតាមឡានយកមកប្រើប្រាស់ជំនួសដែលធ្វើឲ្យប៉ះពាល់បន្ថែមដល់ជីវភាពគ្រួសារប្រចាំថ្ងៃរបស់ពួកគាត់ខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីរាជធានីភ្នំពេញ បាទលោកនាយកកញ្ញាជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹងថាក្រសួងនិងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋបានរៀបចំរួចរាល់អស់ហើយនៅយន្តការដែលចាំបាច់ឲ្យកម្មករកម្មការនីសិស្សនិស្សិតត្រូវបង់ថ្លៃទឹកថ្លៃភ្លើងទៅឲ្យម្ចាស់ផ្ជួលដូចពេលមុននោះបាទសហជីពគាំទ្រដល់វិធានការរបស់ប្រមុខរដ្ឋាភិបាលបែបនេះក៏ប៉ុន្តែពួកគាត់មិនសូវមានជំនឿទៅលើការអនុវត្តជាក់ស្ដែងរបស់មន្ត្រីថ្នាក់ក្រោមនោះ
ការបង្ហាញការយកចិត្តទុកដាក់លើបញ្ហារបស់កម្មករកម្មការនីមួយផ្នែកទៀតរបស់រដ្ឋាភិបាលលោកហ៊ុនសែនគណៈការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតចូលមកដល់ ថ្លែងក្នុងពិធីសម្ពោធរោងចក្រទឹកស្អាតនីរោធជំហានទី2នៅរាជធានីភ្នំពេញថ្ងៃទី5ខែមេសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹងថាក្រសួងឧស្សាហកម្មនិងសិប្បកម្មនិងរដ្ឋកោតទឹកបានរៀបចំភ្ជាប់ប្រព័ន្ធទឹកដល់កម្មករកម្មការនីនិងសិស្សនិស្សិតដែលពួកគេអាចបង់ថ្លៃទឹកតាមតម្លៃរបស់រដ្ឋកំណត់មិនមែនតាមការកំណត់ពីម្ចាស់ផ្ទះជួលឥឡូវនេះតម្លៃទឹកត្រូវបានកំណត់ទៅដោយក្រសួងទៅដោយស្ថាប័ន អ្នកគុតគុំទឹកដែលធ្វើឲ្យកម្មករបស់យើងធូរស្រាលនៅក្នុងការបង់តម្លៃទឹកក៏ដូចជាតម្លៃភ្លើងផងដែរដែលមុននេះតម្លៃភ្លើងអាស្រ័យទៅលើម្ចាស់ផ្ទះចឹងទេសូមកោតសរសើរចំពោះការខិតខំទាំងអស់នេះតាមការបញ្ជាក់របស់លោកហ៊ុនសែនរដ្ឋដំរើឲ្យបង់លុយថ្លៃទឹក 1,000 ពីរយហាសិបរៀលប៉ុន្តែម្ចាស់ផ្ទះជួលទាមទារឲ្យបង់លុយលើសពីនេះគឺចាប់ពី2,000រៀលឡើងទៅទាក់ទងរឿងនេះអាស៊ីស្រីមិនទាន់អាចសុំការបំភ្លឺបន្ថែមពីអគ្គនាយករដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញលោកស៊ីមស៊ីថាបានណឡៃទេនៅថ្ងៃទី5ខែមេសារីឯប្រធានសភាពការងារកម្ពុជាលោកអាត់ធុនបានដឹងថាកម្មករកម្មការនីភាគច្រើននៅភ្នំពេញរស់នៅតាមផ្ទះជួលទទួលបានការតបភ្ជាប់ប្រព័ន្ធភ្លើងដែលមិនចាំបាច់បង់លុយទៅឲ្
លោកបានដឹងទៀតថាការតបណ្ដាញទឹកមានភាពស្មុគស្មាញជាងភ្លើងដូច្នេះរដ្ឋាភិបាលត្រូវសិក្សាឲ្យបានច្បាស់លាស់ដោយមានបច្ចេកទេសត្រឹមត្រូវជាពិសេសទាមទារម្ចាស់ផ្ទះជួលផ្ដល់កិច្ចសហការជាមួយមន្ត្រីជំនាញ តើអ្វីដែលគាត់និយាយហើយតើអាញាធរនឹងចាប់បានធ្វើអត់តែបើមិនអាញាធរចាប់បានធ្វើហើយពេលធ្វើទៅហើយបានកម្មកកយើងបានទទួលផលហ្នឹងខ្ញុំគិតថាវាប្រយោជន៍តែខ្ញុំខ្លាចតែអត់បានដូចជាច្បាប់ជួសផ្ទះហ្នឹងរដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលរងព្យុះភ្លៀងព្រោះការធ្វើបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2013ព្រោះការមិនសុខចិត្តចំពោះលទ្ធផលបោះឆ្នោតនិងមានការចូលរួមយ៉ាងផុសផុលពីកម្មកកម្មការនីគេសង្ក
ជាការធ្វើច្បាប់ផ្ទះជួលក្នុងបំណងមិនឲ្យម្ចាស់ផ្ទះជួលដំឡើងថ្លៃតាមចិត្តការតបភ្ជាប់បណ្ដាញភ្លើងដល់បន្ទប់កម្មករកម្មការនីនិងចុងក្រោយនេះគឺការតបភ្ជាប់បណ្ដាញទឹកដល់កម្មករកម្មការនីព្រមទាំងសន្និសិទ្ធថែមទៀតផង ជុំវិញរឿងនេះដែរអ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតមីនីយល់ថាដើម្បីសម្រួលដល់ការបង់លុយកម្មករកម្មការនីគឺគួរតែរៀបចំមានយន្តការណាដើម្បីឲ្យពួកគេអាចបង់លុយនៅកន្លែងដែលជិតកន្លែងគេធ្វើការឬកន្លែងរបស់ពួកគេស្នាក់នៅ តោះតែមានវិធីសាស្ត្រក្រៅពីនេះគឺវិធីសាស្ត្រក្នុងការថាតើឲ្យគេបង់បង់យ៉ាងម៉េចដើម្បីឲ្យគេបំផុតប្រចាំអង្គការកម្មការនេះមានសហគមន៍ច្រើនសម្រាប់ធ្វើដំណើរទៅបង់នៅកន្លែងឆ្ងាយណាសពថ្ងៃនេះនៅពេលដែលរដ្ឋបានភ្ជាប់បណ្ដាញភ្លើងដល់កម្មករកម្មការនីពួកគេអាចបង់ប្រាក់នៅទីស្នាក់ការអគ្គិសនីកម្ពុជាឬក៏បង់ប្រាក់តាមក្រុមហ៊ុនឯកជនប៉ុន្តែគេមិនទាន់ដឹងថាតើការបង់ថ្លៃទឹកនឹងធ្វើយ
ជាង 610 រៀលជូនអ្នកជួលផ្ទះបានជាង 23,000 បន្ទប់ការជួយសម្រួលជីវភាពដល់កម្មករកម្មការនីរបស់រដ្ឋាភិបាលកន្លងមកឃើញការតភ្ជាប់ចរន្តអគ្គិសនីទទួលបានជោគជ័យច្រើនប៉ុន្តែចំណាត់ការក្រៅពីនេះមិនទាន់ឃើញចេញលទ្ធផលជាដុំកំភួនណឡើយទេខ្ញុំប្រជាវស៊ីស្រីភ្នំពេញ បាទនៅខេត្តព្រះវិហារនៅវិញសកម្មភាពលួចបាញ់សត្វព្រៃយកទៅជួញដូរខុសច្បាប់កំពុងកើតមានយ៉ាងខ្លាំងនៅក្នុងតំបន់ព្រៃសហគមន៍កំពង់ស្រណោះនៃឃុំកំពង់ស្រឡៅ 1 ស្រុកឆែបដែលជាតំបន់ជាប់ព្រំដែនកម្ពុជាឡាវសកម្មភាពលួចបាញ់និងដាក់អន្ទាក់ចាប់យកសត្វព្រៃទាំងនេះកើតឡើងខ្លាំងនៅក្នុងពេលដែលមានភ្លៀងធ្លាក់ជោកជាំដីហើយសត្វព្រៃជាច្រើនប្រភេទបានចេញមកប្រមូលផ្ដុំគ្នាជាវងជាវងបាទសូមស្ដាប់ស
ព្រំដែនកម្ពុជាឡាវអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធដូចជាមន្ត្រីរដ្ឋបាលព្រៃឈើព្រមទាំងក្រុមឧទ្យានុរក្សបរិស្ថានជាដើមជួយចាត់វិធានការជាបន្ទាន់បង្ក្រាបលើក្រុមល្មើសដែលកំពុងតែលួចបរបាញ់សត្វព្រៃខុសច្បាប់នៅក្នុងតំបន់ដែលពួកគេការពារគណៈកម្មការសហគមន៍ការពារព្រៃឈើកំពង់ស្រណោះគឺលោកគឿងផន លោកមានប្រសាសន៍នៅរុស្ស៊ីថ្ងៃពុធទី5ខែមេសាថាជារៀងរាល់ថ្ងៃមានសកម្មភាពលួចបបាញ់និងដាក់អន្ទាក់សត្វព្រៃជាច្រើននៅក្នុងតំបន់ព្រៃសហគមន៍របស់លោកក្រុមជនល្មើសបានប្រើកំភ្លើងឆ្នុកដើម្បីបាញ់សម្លាប់សត្វព្រៃធំៗដូចជាឆ្លូសប្រើនិងទន្សោងជាដើមចំណែកឯអន្ទាក់វិញគឺពួកគេបានចាប់យកជ្រូកព្រៃនិងសត្វតូចៗជាច្រើនប្រភេទទៀត សាមរេរសាក់ទីជិនវិទោមកទៅនឹងតំបន់នឹងឯងកាលនោះប្រាំមុនមុននោះវាបាញ់តែវានៅបាញ់ពេកតែឥឡូវនេះវាបាញ់ថាគៀងសំបងប្រហែលថ្ងៃមុនពួកទៅលបាននឹងលឺស្នោកំភ្លើងច្រើនណាស់ក្នុងព្រៃសហគមន៍នឹងវាដល់យុគនៅបាញ់យុគពិបាកណាស់ព្រោះឲ្យវិចខាងរដ្ឋអំណាចគំសុំជួយផងគុំគុំហីជាស្នើគេធ្វើគំនិតសាក់គុំការពារព្រៃឈើកំពុងស្រណោះនៅឃុំកំពុងស្រឡៅមួយនៃស្រុកឆែបដែលនៅជាប់ព្រំដែនកម្ពុជាឡាវបានទទួល
ปีใบชนะมกนี่กีบันประเทศเคยสัตว์ตุนซองจำนวนประหารเชียงมาเพลกบาลพร้อมเตียงสัตว์ตีงได้เชียประเภทสัตว์กำรอบานรูนเอาขนมดำบอนปรีกาเปียโน ប្រធានមន្ត្រីបរិស្ថានខេត្តព្រះវិហារលោកអៀសុខាបានឆ្លើយតបនឹងកង្វល់សហគមន៍នោះថាដោយសារតែតំបន់ព្រៃសហគមន៍នោះស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋបាលព្រៃឈើគឺកម្លាំងឧទ្យានុរក្សបរិស្ថានរបស់លោកមិនអាចចូលទៅជួយអន្តរាគមន៍ក្នុងការបង្ក្រាបអំពើបបាញ់សត្វព្រៃបានទេ
លោកជំរុញឲ្យសហគមន៍ការពារព្រៃឈើកំពុងស្រណោះតាកតងទៅផ្នែករដ្ឋបាលព្រៃឈើហើយដែលឡែកបើសិនជាមានបញ្ហាអញ្ចឹងក៏ត្រូវស្នើសុំឲ្យរដ្ឋបាលព្រៃឈើជួយការងារហ្នឹងតែមិនដឹងថាគាត់បានពឹងពាក់ឬមួយក៏តាកតងទៅទំនាក់ទំនងរដ្ឋបាលព្រៃឈើដល់បែបណាខ្ញុំមិនបានច្បាស់ទោះជាយ៉ាងណាអាស៊ីសេរីមិនអាចតាកតងមន្ត្រីរដ្ឋបាលព្រៃឈើប្រចាំតំបន់នោះដើម្បីសុំការអធិប្បាយបានថាយ៉ាងណានៅឡើយនៅថ្
ខ្ញុំត្រេងចម្ពោះសហគមន៍លោកប៉ាក់សុផាន់សម្ដែងការព្រួយបារម្ភទៅលើការបាត់បង់សត្វព្រៃដ៏កម្រនៅតំបន់នោះលោកប៉ាក់សុផាន់អំពាវនាវដល់សមាជិករបស់រដ្ឋាភិបាលឲ្យចូលរួមការពារពូជសត្វព្រៃដ៏កម្រទាំងនោះឲ្យបានទាន់ពេលវេលាដើម្បីកុំឲ្យដាច់ពូជពីប្រទេសកម្ពុជាខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីក្រុងភ្នំពេញ បាទសហភាពអន្តរជាតិហៅកាត់ថា IPU នៅព្រឹកថ្ងៃពុធនេះបានចេញសេចក្តីសម្រេចចិត្តមួយថ្កោលទោសការរំលោភសិទ្ធិដំណាងរាសទៅលើគណៈបកប្រឆាំងសេចក្តីសម្រេចចិត្តនេះត្រូវបានសហភាពអន្តរជាតិធ្វើឡើងនៅក្នុងសន្និបាតលើកទី133នៅទីក្រុងដាកាប្រទេសបង់ក្លាដេសនៅព្រឹកថ្ងៃទី5ខែមេសានេះតាក់ទងទៅនឹងករណីវាយដំណាងរាសគណៈបកសង្គ្រោះជាតិនិងការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយកាលពីពេលថ្មីៗនេះ គណៈប្រតិភូកម្ពុជាតំណាងឲ្យប្រសិទ្ធិនិងរដ្ឋសភាបានចានចោលភ្លាមៗដោយចាត់ទុកសេចក្តីសម្រេចនេះថាមិនមានភាពពេញលេញនិងមានភាពលំអៀងការជឿងភាគីម្ខាងព្រោះសេចក្តីសម្រេចនេះមិនបានផ្ដល់ពីការពិចារណាត្រឹមត្រូវនោះទេគណៈប្រតិភូកម្ពុជាថ្លែងថាគណៈកម្មការសិទ្ធិមនុស្សសភាអន្តរសហភាពអន្តរសភាប្រហែលជាមិនបានរាយការណ៍អំពីអ្វីដែលខាងភាគីកម្ពុជាបានពន្យល់នោះដល់ទៅដល់ប្រធានរបស់ខ្លួនទេទីពីរប្រសិទ្ធិនិងរដ្ឋ
พสมาชิกสภาสหภาพอนตรสภา IPU สำหรับเจ็ดเก้าตัวกัมพูชีต่อได้ต่อเทียนสหภาพอนตรสภาไทยท่าลูกหนึ่งมกัมพูชีติดตามการอัญเชิญดอยเมียนปัญหาในปีขนมดอยเมียนปัญหามูจิโนเล็กลงไหลคือตีมุ้ยคือการรวมลบสุดสมาชิกสภาได้เตะบานเจ้าประกันหนึ่งมูติดออมปีสถานอภิเษกนโยบายจูเต้ในกัมพูชีบาสังกุมซีเวิร์จำรวจเอากระทรวงปาริธานหนึ่งประชีสหกุมเตยยกเจ็ดตกดะเตียงยกประยาวปีติสเพียบทอมจิตในดับบอลรำซาในดองตะเลมิกงในขัดสังไกรอาบานจำเจอตามใบเทนิธามารุมคานตะดอจำรวจสัตว์สลับหนึ่งจีวะจำรวจในดับบอลดูการเล็ดหลังนี้ในปีดาปุกิสเกิดขึ้นท่าพิวติสิจอมวยจำนวนได้เตือนกับซานในดับบอลนุบานจะเพลงกับซานคลางคลังบังกอเพียบเพย์คลายตะดอสัตว์บาซาบาสัยดอกกำร้อหนึ่งสัตว์สวาปรีมวยจำนวนได้ทลอบแต่รูนเอตินุบานรถติดล้วนผ่องได้บานลูกแมนสตีริกาอมปีปัญหานี่มนตรีสังคมซีเวิลด์ดัตเฟอร์การเงียอภิรักษ์ปาร์ธานทอมชีตในทั้งไอติปรามิซาติมเตียออยสหกุมอัญญาทอมอร์ธานนังชมามอภิรักษ์ในกระทรวงปาร์ธานสหกาคณิอัลบานลออขนงกาอันวัดแผนกาอภิรักษ์ชีวะจำโรเนื้อตำบลรำซาระบอตุนเลเมกงทัดเนื้อภูมิเคสังการสามกีกรงสังไตรอัลบานหมดจอบอาดัตมันไตรสมรสสมรูปบรรดาองค์การเปียตุเลใบลูกมิดมิ้นบารมทางการพุทธบารมปิการการล้างบารมเนศาสหนึ่งการรุมข้ามและซาสมเลงปีนี้กรมสารในปีนู้บานช่วยบรรจังปีเพียบสาวในการตำหนักตำนองคณีในการสหการคณีระเวียงสหกุมมัญญาทอแปะปอนหนึ่งชมามอาเปเดะแต่ต้นการตบสกัดบารมเนศาสโลกสังเกตคณิธานในเกลียมิ้นปฏิเพียบการล้างในดับบอลนู้รวมมิ้นบารมเนศาสการรำคาญและสำเร็จพิพิธเชียวอัญญาทอแปะปอนหนึ่งสหกุมคือตายตำแหลกกำหอกก้าตะตัวเขาเตยเรื่องนี้ดังคณีตะเป็นจมูกถ้าตาฟื้นยังไม่ดำไปอภิเรียในขนมดำบอลนั่งไอ้บานหล่อบ่าเตียงโยพอลประกอบได้นิรันดร์เพียบจังเพียวเตสจอมอมมันเตอร์รุมขานมันเตอร์เอาดาวปัดนาปัดในรูมวยก็กรุบกรองสำรามไอ้มันบ้านนั่นก็จะภายในมวยไอ้ภายในมวยเตี้ยกาปีอภิเรียทนเทียนทอมเจียนในทีนี้เตอร์เรียดจอมเชี่ยกำลังเชี่ยดำบอลแต่อภิเรียตั้งเริง
ទៅមានកំណត់ថាតំបន់នេះជាតំបន់អភិរក្សតឹងរឹងមន្ត្រីអនុញ្ញាតឲ្យគេចូលទេលោកមេឃមានសង្កត់ធ្ងន់ថាសហគមន៍មួយចំនួនហាក់ខ្វះការយល់ដឹងពីការប្រើប្រាស់និងការគ្រប់គ្រងធនធានធម្មជាតិនៅតំបន់នោះអាចជាផ្នែកមួយបង្កការរំខានដល់ចម្រុះសត្វបក្សីកម្រហើយការទាញប្រយោជន៍ពីទេសភាពធម្មជាតិដើម្បីបម្រើភ្ញៀវទេសចរអាចមានភាពរអាក់រអួលលោកយល់ថាសហគមន៍មន្ត្រីបរិស្ថានអនុញ្ញាតធម៌មូលដ្ឋានត្រូវរួមគ្នាចងសម្
ទៅមានតួនាទីខ្លួនជាអាជ្ញាធរដែនដីជាពលិសជាតំណាងអ្នកធ្វើផលតំបន់រ៉ាមសារឬហៅថាតំបន់ដីសើមស្ថិតនៅតំបន់ទន្លេមេគង្គមានផ្ទៃដីបួនម៉ឺនបួនពាន់ប្រាំមួយដែលហិកតាស្ថិតនៅសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងក្រុមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានមានកាតព្វកិច្ចធានាគាំពារបរិស្ថាននិងទប់ស្កាត់បលល្មើសនេសាទគ្រប់ប្រភេទហើយបច្ចុប្បន្នក្រសួងបរិស្ថានបានបញ្ជូនឆ្នាំអភិរក្សដល់ 5 នាក់គ្រប់គ
ដោយសម្លេងពីភ្ញៀវទេសចរបង្កការរំខានដល់សត្វស្លាបនៅតំបន់នោះហេតុនេះគណៈកម្មការសហគមន៍កំពុងជជែកគ្នារកមធ្យោបាយដោះស្រាយបញ្ហានេះ លោកថារមណីយដ្ឋានបសៃមេគង្គដែលនាំភ្ញៀវកំសាន្តនៅតំបន់នោះនឹងបានបោះតង់ស្នាក់នៅទីនោះក៏ធ្លាប់យកឧបករណ៍បំពងសម្លេងឬធុងបាសចាក់ភ្លេងលឺៗរំខានសត្វបសៃនៅទីនោះដែរអត់ចាក់ទៅទឹកស្រេងអានឹងមិនត្រឹមពួកខ្ញុំទេវាតែតែមានគឺថាបសៃមេគង្គក៏នាំភ្ញៀវនាំអីមកអញ្ចឹងហើយបើឲ្យខ្ញុំទៅបង្ក្រាបគេទៅបង្ក្រាបកាទេពួករិទ្ធាអីគេមានថាបានគ្រប់គ្រងមកគេមានរីសតគេគេបង់ចូលគ្រាប់ចូលអីហ្ន
ប្រធានមន្ត្រីបានណែនាំគ្នាអភិវឌ្ឍតំបន់នោះមួយផ្នែកប្រែក្លាយជាតំបន់ទេសចរធម្មជាតិបៃតងបំរើវិស័យទេសចរក្នុងទិសដៅរួមគ្នាអភិរក្សប្រព័ន្ធជីវៈចម្រុះនិងបង្កើនប្រាក់ចំណូលដល់សហគមន៍ ប្រធានមន្ត្រីបរិស្ថានខេត្តស្ទឹងត្រែងលោកអេងភិរុងមានប្រសាសន៍ថាមន្ត្រីនៃមន្ទីរបរិស្ថានជាពិសេសឆ្មាំអភិរក្សបានចុះល្បាតជាប្រចាំនឹងបានសហការជាមួយសមាជិកនិងសហគមន៍ទប់ស្កាត់បទល្មើសនេសាទគ្រប់ប្រភេទនិងអប់រំណែនាំសហគមន៍ឲ្យទាញប្រយោជន៍ពីទន្លេឲ្យបានត្រឹមត្រូវលោកបដិសេធថាការប្រើឧបករណ៍បំពងសម្លេងចាក់ភ្លេងកំសាន្តគឺមិនប៉ះពាល់ដល់សត្វបក្សីនោះទេក្រោយពីមន្ត្រីបរិស្ថានបានកំណត់ទីកន្លែងជ
ហើយមួយដែលខុសគ្នានេះយើងត្រូវណែនាំប្រាប់តែវាមានទៅពួកខ្ញុំចុះអប់រំណែនាំប្រជាពលរដ្ឋនៅតាមតំបន់នឹងទាំងអស់តំបន់រ៉ាមសារឬហៅថាតំបន់ការពារជីវៈចម្រុះសម្បូរកោះច្រើននិងមានរុក្ខជាតិដុះចេញពីផ្ទៃទឹកបញ្ចេញឬព្រមទាំងមានព្រៃលិចទឹកផងគឺជាទីតាំងជ្រករបស់សត្វបក្សីសត្វស្វាព្រៃជាពិសេសគឺជាជម្រករបស់ត្រីពងកូនខ្ញុំម៉ានសុធីអាស៊ីសេរីពីរាជធានីភ្នំពេញ បាទមន្ត្រីសង្គមស៊ីវិលធ្វើការពាក់ព័ន្ធនឹងព្រៃឈើលើកឡើងថាឈើដែលសមត្ថកិច្ចខេត្តត្បូងឃ្មុំចាប់បានការពីពេលថ្មីៗចំនួន2រថយន្តធំៗដែលបំរុងនឹងដឹកចេញទៅប្រទេសវៀតណាមនោះគឺมันមានសង្ឃឹមថាសមត្ថកិច្ចនឹងរកឃើញមនុស្សពាក់ព័ន្ធហើយដោយពួកគេយល់ថាឈើទាំងនោះនឹងមានអ្នកពាក់ព័ន្ធជាមន្ត្រីធំៗអ្នកអង្គការដែលនឹងអាចមានកិច្ចអន្តរាគមន៍ណាមួយដើម្បីបញ្ចប់រឿងក្តីនេះ បាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសូតសុភនាជុំវិញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលស្នើឲ្យស្ថាប័នពាក់ព័ន្ធត្រូវស៊ើបអង្កេតករណីចាប់បានរថយន្តដឹកឈើធំធំចំនួន2គ្រឿងដែលគេសង្ស័យថាជាប់ទំនាក់ទំនងជាមួយក្រុមហ៊ុនរយ៉ាល់ក្រុបរបស់លោកអុកញ៉ាគិតមេងបំរុងនឹងដឹកចេញទៅប្រទេសវៀតណាមឲ្យមានដំណាភាពនឹងរកឲ្យឃើញថាតើនរណាខ្លះដែលជាមេខ្លង់ពិតប្រាកដ បន្ថែមពីនេះប្រសិនបើរថយន្តដឹកឈើទាំងនោះជាប់ទាក់ទងជាមួយនឹងក្រុមហ៊ុនរបស់លោកអុកញ៉ាគិតមេងអាជ្ញាធរត្រូវចាត់វិធានការតាមច្បាប់ដើម្បីធ្វើឲ្យមតិសាធារណៈមានជំនឿទុកចិត្តលើប្រព័ន្ធច្បាប់នៅប្រទេសកម្ពុជានិងមានជំនឿទៅលើរាជរដ្ឋាភិបាលបន្តទៀតលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់ដែលបានតាមដានករណីនេះលោកសេងសុខហេងមានប្រសាសន៍ថាការចាប់រថយន្តដឹកឈើចំនួន2គ្រឿងដែលគេសង្ស័យថាជាប់ទាក់ទងនឹងក្រ
ប្រជាកម្លាំងមូលយើងឃើញថាពេលដែលមានការចាប់ឈើឯបានអញ្ចឹងទៅវាស្ថិតលាមកតែជារបស់មានអំណាចមានលុយពីអង្គការនោះទីតែងតែមានការអន្តរាគមន៍ឲ្យមានការដោះលែងការពីថ្ងៃទី31មីនារថយន្តផ្ទុកឈើប្រភេទលេខ1ចំនួន2គ្រឿងត្រូវបានសមត្ថកិច្ចខេត្តត្បូងឃ្មុំបង្ក្រាបដោយសង្ស័យថាបំរុងដឹកចេញទៅប្រទេសវៀតណាម ទោះជាយ៉ាងនេះក្តីនៅក្នុងលិខិតអនុញ្ញាតដឹកជញ្ជូនឈើចំនួនជាង30ម៉ែត្រគីឡូ
ដែលចេញដោយមន្ត្រីកសិកម្មនិងរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងរបស់ក្រុមហ៊ុន និងមួយរដ្ឋយន្តទៀតត្រូវដឹកទៅស្រុកពញាក្រៃខេត្តត្បូងឃ្មុំមិនបានបញ្ជាក់ថាដឹកទៅប្រទេសវៀតណាមទេប្រតិបត្តិដឹកកម្ពុជាឌីលីដែលចុះផ្សាយកាលពីថ្ងៃទី3មេសាដឹងតាមរយៈមន្ត្រីនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសថាក្រុមហ៊ុនមួយនេះជាបុតសម្ព័ន្ធរបស់ក្រុមហ៊ុន រដ្ឋយន្តដឹកឈើទាំងពីរគ្រឿងនោះត្រូវបានមន្ត្រីគយចល័តនិងកម្លាំងអាជ្ញាធរខេត្តខតដោយរកឃើញថាមិនមានឯកសារដឹកជញ្ជូនត្រឹមត្រូវដើម្បីមករក្សាទុកនៅស្នាក់ការគយខេត្តត្បូងឃ្មុំរងចាំការស្រាវជ្រាវបន្តទៀតលោកមិនបានដឹងថាឈើទាំងនោះមានប្រភពមកពីណានិងមានចំនួនប៉ុន្មានប្រកបទេ ប្រជាសហគមន៍រស់នៅក្បែរព្រំដែនកម្ពុជាវៀតណាមនៅស្រុកមិមុតអះអាងការពីពេលថ្មីៗនេះថាសកម្មភាពរថយន្តដឹកឈើចេញទៅប្រទេសវៀតណាមគឺនៅតែកាត់ឡើងស្ទើរជារៀងរាល់ថ្ងៃ យ៉ាងនេះក្តីអ្នកនាំពាក្យកងរាជអាវុធហត្ថដដែលបញ្ជាក់ថាសមត្ថកិច្ចកំពុងស៊ើបអង្កេតលើករណីនេះ ហើយអាជ្ញាធរពាក់ព័ន្ធតែងចាត់វិធានការបង្ក្រាបសកម្មភាពបទល្មើសជាប្រចាំប៉ុន្តែករណីខ្លះពលរដ្ឋមិនប្រកាសឡើយដោយគ្រាន់តែឃើញរថយន្តឆ្លងកាត់ហើយវាយតម្លៃថារថយន្តដឹកឈើតែម្ដងសមាជិកក្រុមប្រឹក្សាខេត្តត្បូងឃ្មុំមួយរូបមកពីគណៈបក្សសង្គ្រោះជាតិលោកស៊ូយិនទទួលបានព័ត៌មានពីប្រជាពលរដ្ឋថាករណីរថពន្ធឈើទៅប្រទេសវៀតណាមនៅតែកើតមានដោយលួចលាក់ដដែល លោកបន្តថានៅពេលមានកិច្ចប្រជុំក្រុមប្រឹក្សាខេត្តម្ដងម្ដងពួកគាត់តែងលើកឡើងអំពីបញ្ហាទាំងនេះប៉ុន្តែអាជ្ញាធរខេត្តមិនបានយកចិត្តទុកដាក់នឹងហាក់មិនមានឆន្ទៈទប់ស្កាត់ឬបង្ក្រាបបទល្មើសទាំងនោះទេប៉ុន្តែបើយើងពិនិត្យតាមការពីប្រៃឡង់លោកសេងសុខហេងអះអាងថាឈើដែលកំពុងនាំចេញទៅប្រទេសវៀតណាម បច្ចុប្បន្នភិជាច្រើនជាឈើកាប់និងដឹកជញ្ជូនចេញពីតំបន់ព្រៃកាពីរួមមានខេត្តរតនគិរីខេត្តមណ្ឌលគិរីក្រចេះស្ទឹងត្រែងហើយមួយផ្នែកត្រូវដឹកចេញពីតំបន់ព្រៃឡង់ដោយលោកអះអាងថាតំបន់ដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនគឺមិនមានឈើសម្រាប់ធ្វើអាជីវកម្មទៀតឡើយខ្ញុំបាទសូមសុខប្រាថ្នាអធិស្ឫយពីរាជធានីភ្នំពេញបាទលោកអ្នកស្ដាប់ជាទីមេត្រី លោកដានៀងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអសីស្រីផ្សាយចេញប្រតិភពសុនតុននៅរាជភាពជូនដល់ខ្ញុំបាទសេកបណ្ឌិតជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកដានៀងស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តទៅទៀតដូចតទៅ បាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះ យុខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារមួយចំនួនស្ដីអំពីប្រជាពលរដ្ឋនិងអាជីវករចង់ឃើញរដ្ឋាភិបាលអភិវឌ្ឍកំពង់ផែឆ្នុកទ្រូនៅខេត្តកំពង់ឆ្នាំងកម្ពុជាបានអនុវត្តកាតព្វកិច្ចជាង 40%នៃកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកហៅកាត់ថា WTO ប្រសងខ្មែរកម្ពុជាក្រោមមួយអង្គដែលរងការធ្វើបាបពីអាជ្ញាធរវៀតណាម បានប្រាជ្ញាជួយពលរដ្ឋកម្ពុជាខ្មែរក្រោមដែលរងទុកដល់ទីទៀតនៅវៀតណាមហើយចុងបញ្ចប់លោកដានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកដានៀងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តទៅទៀតដោយមេត្រី នៃរាជការពិស្ដាបាទឆ្នុកទ្រូគឺជាកំពង់ផែដោះដូរសេដ្ឋកិច្ចជាពិសេសទិន្នផលកសិកម្មនិងផលនេសាទរវាងឃុំផាត់សំដាយស្រុកកំពង់ស្វាយខេត្តកំពង់ធំនិងឃុំឆ្នុកទ្រូក្នុងស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងកសិករនិងអាជីវករស្នើឲ្យរដ្ឋាភិបាលឬក៏អាជ្ញាធរមានសមត្ថកិច្ច អភិវឌ្ឍផ្លូវកំពង់ផែនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតនៅតំបន់នោះឲ្យបានល្អប្រសើរដើម្បីប្រែក្លាយតំបន់នោះទៅជាតំបន់សេដ្ឋកិច្ចពិសេសឬបណ្ដុំនៃការដោះដូរកសិផលជាដើមបាទលោកជិនចិត្តថាមានសេចក្តីរាយការណ៍ពីស្ដារជុំវិញបញ្ហានេះ
នៅរដូវប្រាំងឬពេលទឹកទន្លេសាបស្រកចុះអាជីវករផ្សារឆ្នុកទ្រូបានធ្វើផ្ទះនិងខ្លះបោះតង់ផ្ទាល់ដីដើម្បីលក់ដូរទំនិញជំនួសការដាក់តាំងលក់នៅលើទូកនិងលើផ្លូវតូចចង្អៀតនៅតំបន់នោះតំបន់ឆ្នុកទ្រូមានសកម្មភាពដោះដូរបន្លែត្រីសាច់និងស្រូវកាន់តែមមាញឹកគឺនៅរដូវប្រាំងប្រភពស្រូវនិងបន្លែត្រីសាច់ទាំងនេះនាំចេញពីបណ្ដាឃុំជាប់បឹងទន្លេសាបនៃខេត្តពោធិ៍សាត់កំពង់ធំនិងខេត្តកំពង់ឆ្នាំង ហើយឈ្មោះកណ្ដាលត្រូវទិញទំនិញទាំងនេះទៅលក់បន្តនៅខេត្តបាត់ដំបងភ្នំពេញនិងខេត្តបន្ទាយមានជ័យជាដើមប៉ុន្តែបច្ចុប្បន្នអាជីវករពុំមានកន្លែងដាក់លក់បោះដុំនិងរាយត្រឹមត្រូវឡើយអាជីវករបោះដុំបន្លែល្ពៅម្នាក់លោកកៅសុកមានប្រសាសន៍ថាក្នុងមួយរដូវលោកអាចប្រមូលទិញផ្លែល្ពៅពីកសិកររស់នៅតាមចំការក្បែរមាត់ទន្លេក្នុងឃុំផាត់សណ្ដាយខេត្តកំពង់ធំបានប្រហែល16តោនហើយបានជួលគេដឹកជញ្ជូនតាមទូកមក នៅកំពង់ផែឆ្នុកទ្រូលោកនិងភរិយាបានប្រកបមុខរបរទិញបន្លែនេះជាង20ឆ្នាំហើយដើម្បីយកមកដាក់លក់ដុំនិងរាយនៅកំពង់ផែផ្សារឆ្នុកទ្រូហើយបានមានកំពង់ផែទៅវាសម្បូរសប្បាយវាគាត់បានតំណាងរាយរាល់មានតម្លៃសោះឥឡូវនេះសម្រាប់បានផលមកមកលោកប្រមៃហើយបាទហើយពីខាងណាគេខ្លះមកទិញល្ពៅទូពីខាងពីពេញយើងមកពីខាងពោធិ៍សាត់បាត់ដំបងយើងគាត់មកលោកកៅសុកយល់ថាបើកំពង់ផែផ្សារឆ្នុកទ្រូ បច្ចុប្បន្នត្រូវបានចាក់ដីឲ្យខ្ពស់ផុតពីទឹកឬត្រូវសង់ស្តង់ដាក់បន្លែត្រីសាច់ឲ្យបានត្រឹមត្រូវប្រហែលជាបន្លែដែលគាត់ម៉ៅឬប្រមូលទិញពីកសិករនោះនឹងមានតម្លៃខ្ពស់ហើយមានម៉ួយមករងចាំទិញទៅលក់បន្តច្រើនលោកថាពេលនោះការគ្រប់គ្រងការសំណល់ស្អុយរលួយថង់ផ្លាស្ទិកនិងការលក់ដូរគ្មានសណ្តាប់ធ្នាប់នេះអាចនឹងមានភាពប្រសើរឡើង តំបន់ឆ្នុកទ្រូនឹងត្រូវប្រើរយៈពេលយូរដើម្បីអភិវឌ្ឍទាំងកំពង់ផែនាំអ្នករស់នៅលើផ្ទៃទឹកទន្លេឡើងគោកនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀត ជាក់ស្ដែងមន្ទីរសាធារណការនឹងដឹកជញ្ជូនកំពុងបន្តធ្វើផ្លូវប្រវែងប្រមាណ8គីឡូម៉ែត្រចេញពីផ្លូវជាតិលេខ5ឆ្ពោះទៅឃុំឆ្នុកទ្រូឬទីតាំងថ្មីដែលអាជ្ញាធរខេត្តគ្រោងនឹងធ្វើកំពង់ផែនោះ ពិសេសគឺផលិតផលដូចជាស្រូវបាទស្រូវគឺយើងរួមទៅមកពីគ្រប់ទិសទាំងអស់មកដឹកមកចេញតាមហើយបន្លែចំការផ្សេងៗគឺឪឡឹកបន្លែល្ពៅបាទហើយផលិតផលមួយទៀតគឺត្រីបាទប្រភពត្រីដែលជាមកតំបន់បឹងទន្លេសាបគឺឡើងមកតាមតំបន់នេះហើយងាយស្រួលនឹងក្នុងការចុះឡើងបាទងាយស្រួលក្នុងការដឹកជញ្ជូនបាទជាងហើយបានដែរតំបន់នេះគឺជាតំបន់សេដ្ឋកិច្ចធំនៅក្នុងស្រុករបស់យើងណា លោកប្រែមដេតបញ្ជាក់ថាផ្លូវលេខ52ដែលកំពុងស្ថាបនាឆ្ពោះទៅកាន់កំពង់ផែផ្សារឆ្នុកទ្រូនេះមានទំហំទទឹង15ម៉ែត្រនិងកម្ពស់យ៉ាងតិច3ម៉ែត្រ6តឹកអាស្រ័យលើស្ថានភាពដីឬកម្ពស់ទឹកក្នុងរយៈពេល9ខែគឺចាប់ពីរដូវប្រាំងឆ្នាំ2017នេះតទៅក្រុមការងាររបស់មន្ទីរសាធារណការខេត្តកំពង់ឆ្នាំងបានកាយអាចដីអមសងខាងផ្លូវមកចាក់លើទ្រុងផ្លូវឲ្យបានខ្ពស់និងបង្ហាប់ដីឲ្យបានហាប់ល្អជាមុនសិនជាងមានផែនការ
ឆ្នុកត្រូបានដាក់បញ្ចូលនៅក្នុងផែនការយុទ្ធសាស្ត្រអភិវឌ្ឍន៍ជាតិរួចហើយប៉ុន្តែត្រូវអនុវត្តច្រើនដំណាក់កាលនិងប្រើពេលយូរបន្តិចលោកថាក្នុងនោះក៏មានវិធានការនាំអ្នករស់នៅលើផ្ទៃទឹកបឹងទន្លេសាបក្នុងឃុំឆ្នុកត្រូទាំងអស់ឲ្យឡើងមករស់នៅលើគោកដើម្បីបញ្ជាបញ្ហាបំពុលទឹកដោយសារសកម្មភាពរស់នៅរបស់ពួកគេ គូការនឹងរដ្ឋាភិបាលប្តីបញ្ហាខេត្តប្តីគាត់មានគូការអត់បងប្អូនមកនៅលើគោកវិញនេះនៅក្បែរហ្នឹងណាមិនអាចនៅទីបានដើម្បីយើងធ្វើទៅអបអរសាទរទឹកវាល្អឡើងវិញបាទកំពុងផ្សាយក៏ដូចជាយើងបាក់គូវាអស់ហើយខេត្តទីហ្នឹងកំពុងសុំគូការទៅរដ្ឋាភិបាលសកម្មភាពរស់នៅធ្វើអាជីវកម្មត្រីសាច់និងជួសជុលគ្រឿងម៉ាស៊ីនអាចភាសារធាតគីមីចូលក្នុងទឹកបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពមនុស្សនិងធនធានមច្
ចូលក្នុងទឹកទន្លេម្នាក់ៗប្រមាណកន្លះគីឡូក្រាមក្នុងមួយថ្ងៃៗអញ្ញាធរថាបញ្ហានេះនឹងត្រូវបានបញ្ចប់នៅពេលបន្លាស់ទីអ្នកភូមិបណ្ដែតទឹកឡើងរស់នៅលើគោក
ទោះជាយ៉ាងណាអាញាធិបតេយ្យស្រុកបរិបូរអះអាងថាតំបន់ឆ្នុកទ្រូនិងត្រូវរៀបចំឲ្យមានផែត្រីកន្លែងដោះដូរទំនិញត្រឹមត្រូវនិងមានអនាម័យល្អមួយបន្ទាប់ពីធ្វើផ្លូវតភ្ជាប់បណ្ដាញទឹកភ្លើងនិងបន្លាស់ទីអ្នកភូមិបណ្ដាញទឹកទាំងអស់ឲ្យឡើងរស់នៅលើគោកមិនឆ្ងាយប៉ុន្មានពីទន្លេហើយអាញាធិបតេយ្យកំពុងកត់គូពីទីតាំងនេះហើយខ្ញុំបាទចិនជេថាអាស៊ីសេរីភ្នំពេញ បាទលោកដែលស្ដាប់ជាទីមេត្រីប្រទេសកម្ពុជាបានអនុវត្តជាងខ្សែសភារយសម្រាប់បញ្ញត្តិផ្នែកA និងកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកហៅកាត់ថា WTO ហើយបញ្ញត្តិផ្នែកB និងផ្នែកC ផ្ដោតលើការងារកំណែទម្រង់អាទិភាពកម្ពុជានិងត្រូវជួយដំណឹងទៅកាន់អង្គការ រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប្រាំសុរស័ក្តថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍អនុវត្តកិច្ចព្រមព្រៀងរបស់អង្គការពាណិជ្ជកម្មពិភពលោកនៅថ្ងៃទី4មេសានារីទីនីភ្នំពេញថាការអនុវត្តកិច្ចព្រមព្រៀងនេះនឹងកាត់បន្ថយចំណាយលើពាណិជ្ជកម្មសកលដែលជាមធ្យមប្រហែល14%ក្នុងនោះប្រទេសកំពុងអភិវឌ្ឍនិងប្រទេសអភិវឌ្ឍតិចតួចនឹងទទួលបានផលប្រយោជន៍ច្រើនពីការអនុវត្តពេញលិញនៃកិច្ចព្រមព្រៀងនេះដោយសារ
វិញ្ញាណសារៈសំខាន់ដែលកម្ពុជាត្រូវតែបន្តពង្រឹងវិស័យច្បាប់និងក្របខណ្ឌគតិយុត្តជាពិសេសច្បាប់តេតតងនិងពាណិជ្ជកម្មដើម្បីមិនគ្រាន់តែធានានូវភាពរឹងមាំផ្នែកច្បាប់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាយន្តការដើម្បីយកមកអនុវត្តរក្សាបាននូវតម្លាភាពនិងភាពអាចរំពឹងទុកបានដែលអនុលោមទៅតាមបទដ្ឋាននិងស្តង់ដារដែលមានលក្ខណៈជាអន្តរជាតិ កិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកនេះបានចូលជាធរមានកាលពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2012ដោយមានការផ្តល់សច្ចាប័នចំនួន112ឬស្មើនឹង2%នៃចំនួនសមាជិក162ប្រទេសរបស់អង្គការពាណិជ្ជកម្មពិភពលោកកិច្ចព្រមព្រៀងនេះគឺជានីតិវិធីថ្មីស្តីពីព្រំដែនវិធីសាស្ត្រនិងកាតព្វកិច្ចដែលតម្រូវឲ្យរដ្ឋាភិបាលជាសមាជិកអនុវត្ត កិច្ចព្រមព្រៀងនេះក៏ផ្តល់នូវតម្លាភាពផ្នែកច្បាប់វិធាននីតិវិធីនិងសមត្ថភាពក្នុងការសម្រេចចិត្តរបស់ភ្នាក់ងារតាមព្រំដែនសម្រួលការបំពេញបែបបទគយនិងកាត់បន្ថយឧបសគ្គរដ្ឋបាលសម្រាប់ការដឹកជញ្ជូនទំនិញឆ្លងកាត់កម្ពុជាបានក្លាយជាប្រទេសអភិវឌ្ឍន៍តិចតួចទី8និងជាសមាជិកទី63របស់អង្គការពាណិជ្ជកម្មពិភពលោកដែលបានផ្តល់សច្ចាប័នលើពិធីសារនៃវិសោធនកម្មកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មកាលពីថ្ងៃទី16ខ
ដែលមានលក្ខណៈជាអន្តរជាតិជាចកម្មបញ្ជាក់ថាការបញ្ជាក់ការស្វែងរកពិធីពន្លឿនការដឹកជញ្ជូនទំនិញការបញ្ចេញទំនិញនិងការសម្រួលបែបបត់ក្រោយនិងការដឹកជញ្ជូនទំនិញឆ្លងកាត់ព្រំដែន ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាលោកវីលៀមហៃយល់ថាកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកនេះនឹងផ្ដល់ប្រយោជន៍ដល់ភាគីកម្ពុជាប្រសិនបើរដ្ឋាភិបាលរៀបចំយុទ្ធសាស្ត្រត្រឹមត្រូវដោយសម្លឹងមើលឲ្យវែងឆ្ងាយលោកថាវានឹងជួយលុបបំបាត់នូវចំណងឬលក្ខខណ្ឌផ្សេងៗទៀតនាំឲ្យមានការចល័តផលិតផលទំនិញដោយសេរី លោកបញ្ញុលថារដ្ឋាភិបាលអាចយកខ្លឹមសារនៅក្នុងកិច្ចព្រមព្រៀងនេះមកច្នៃបន្ថែមធ្វើជាយន្តការនិងវេទិកាជជែកពិភាក្សាផ្សេងៗទៀតលើចំណុចដែលមិនទាន់អនុវត្តបានប្រសើររវាងវិស័យឯកជននិងរដ្ឋាភិបាល ដូច្នេះថាហេតុនេះមកជាយើងមិនប្រើប្រាស់នៅគោលការណ៍ផ្សេងៗដែលមាននៅក្នុងកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មនេះតាមរយៈរឿងដែលកើតមានឡើងនោះជាពិសេសបដោតទៅលើពីផលិតផលមួយទៅផលិតផលមួយយើងអាចធ្វើរឿងនឹងជាអតិភិបមួយដ៏ចម្បងសម្រាប់ប្រទេសកម្ពុជាហើយប្រសិនជាប្រទេសកម្ពុជាសម្រេចចិត្តដើរនៅក្នុងផ្លូវនេះហើយធ្វើការនៅក្នុងវិស័យនោះនោះប្រទេសកម្ពុជានឹងមានការរីកចម្រើនកាន់តែខ្ពស់ថែមទៀតទៅជាអ្វ
ក៏ប៉ុន្តែការរត់ឯកសារនៅជាបញ្ហាស្មុគស្មាញត្រូវការចំណាយពេលវេលាច្រើនខណៈវិស័យក្រុមហ៊ុនឯកជនដើរតួនាទីសំខាន់ក្នុងការកំណត់កំណើនសេដ្ឋកិច្ចលោកវីលៀមហៃលើកឡើងថាការជំរុញលើកទឹកចិត្តដល់វិស័យឯកជនពិសេសសហគ្រាសខ្នាតតូចនិងមធ្យមដោយការជួយផ្តល់ទុននិងការពន្លឿនការរត់ឯកសារ
ចំណុចនេះត្រូវបានផ្សេងពីទូពាណិជ្ជកម្មជាន់ខ្ពស់នៃ USAID លោកបណ្ឌិតនីហាលពីធីកាឡាអះអាងថាវិស័យឯកជនជាសសរស្តម្ភនៃការអនុវត្តកិច្ចព្រមព្រៀងនេះលោកមានប្រសាសន៍ថាវិស័យឯកជនដើរតួនាទីជាអ្នកឃ្លាំមើលនិងតាមដានការអនុវត្តរបស់រដ្ឋាភិបាលឲ្យមានគណនេយ្យភាពនិងភាពទទួលខុសត្រូវហើយរដ្ឋាភិបាលត្រូវធានាដំណើរភាពនៅតាមព្រំដែននិងបង្កើនការលាតត្រដាងព័ត៌មានប្រជាកម្មលើអ៊ីនធឺណិត កិច្ចពិភាក្សាជាប្រចាំលើរបៀបវារៈដែលកំណត់រួចហើយហើយជាមូលដ្ឋាននេះគឺជាដំណើរការនៃកិច្ចព្រមព្រៀងនេះយើងមានកិច្ចប្រជុំជាប្រចាំនិងរបៀបវារៈច្បាស់លាស់ដូចជាយើងបានកំណត់ពេលវេលាច្បាស់លាស់ក្នុងសម្រេចអ្វីមួយហើយអ្វីដែលយើងបានសម្រេចនិងគ្រោងនឹងសម្រេចឲ្យបាន លោកបានបន្ថែមថាភាគីរដ្ឋាភិបាលកម្ពុជានិងវិស័យឯកជនគួរមានការតាក់ទងគ្នាសម្របសម្រួលគ្នានិងជួយវិភាសាគ្នាជាប្រចាំប្រទេសកម្ពុជាមានសក្តានុពលផ្នែកធម្មជាតិសម្រាប់វិស័យកសិកម្មហើយកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកនេះនឹងជួយឲ្យផលិតផលកសិកម្មកម្ពុជាចរាចរឆ្លងព្រំដែនបានកាន់តែឆ្ងាយនិងសេរីនេះបើតាមអគ្គរដ្ឋទូតវីលៀមហៃបើទោះជាយ៉ាងណាលោកវីលៀមក៏សម្គាល់ថា កម្ពុជានាំចេញផលិតផលកសិកម្មតិចតួចមែនទែនលោកបានឲ្យយោបល់ថារដ្ឋាភិបាលកម្ពុជាត្រូវធានាគុណភាពនិងអនាម័យផលិតផលដោយការគ្រប់គ្រងឲ្យបាននូវការកំណត់កម្រិតជាតិគីមីក្នុងបន្លែផ្លែឈើសម្រាប់នាំចេញទៅទីផ្សារអន្តរជាតិសំណួរថាតើការអនុវត្តកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មរបស់អង្គការពិភពលោកនេះនឹងត្រូវចាប់ផ្ដើមពេលណាលោកបណ្ឌិតនីហាលពីទីកាឡាយល់ថា ការអនុវត្តកាន់តែឆាប់កាន់តែល្អហើយរយៈពេលពីទៅបីឆ្នាំវាជាពេលវេលាល្អតាមរយៈកិច្ចព្រមព្រៀងនេះកម្ពុជាបានបង្កើតគណៈកម្មាធិការជាតិស្តីពីការសម្រួលពាណិជ្ជកម្មលោកបណ្ឌិតនីហាលសង្ឃឹមថារដ្ឋាភិបាលបានបង្កើតខ្ទង់ចំណាយមួយសម្រាប់អនុវត្តកិច្ចព្រមព្រៀងនេះបន្ថែមពីលើនេះលោកបណ្ឌិតយល់ថាជំនួយផ្នែកបច្ចេកទេសអាចត្រូវផ្ដល់ដល់ភាគីកម្ពុជាប្រសិនបើរដ្ឋាភិបាលស្នើសុំម្ចាស់ជំនួយនិងភ្នាក់
ព្រះសង្ឃខ្មែរក្រោមមួយអង្គដែលរងការធ្វើទុកបុកម្នេញយ៉ាងហឹង្សាផ្នែកសាសនានិងបានដែលនឹងត្រូវបានអាជ្ញាធរវៀតណាមចាប់ផ្សឹកនៅកម្ពុជាក្រោមនោះបានធ្វើប្រកាយមកដល់សហរដ្ឋអាមេរិកហើយនឹងបានសាងភ្នួសបួសជាព្រះសង្ឃឡើងវិញហើយតើព្រះសង្ឃខ្មែរកម្ពុជាក្រោមអង្គនេះប្រាជ្ញាធ្វើអ្វីខ្លះក្នុងនាមជាបព្វជិតនៅលើទឹកដីសហរដ្ឋអាមេរិកដើម្បីជួយដល់ពលរដ្ឋខ្មែរកម្ពុជាក្រោមដែលរងទុក្ខវ
ព្រះសង្ឃខ្មែរកម្ពុជាក្រោមព្រះនាមលីចន្ទាបានបួសជាព្រះសង្ឃឡើងវិញកាលពីថ្ងៃអាទិត្យទី2ខែមេសានៅវត្តខ្មែរសូរិយារាំងសីនៅក្រុងហ្វីលាដែលហ្វៀនៃរដ្ឋផេនស៊ីលវ៉ានីយ៉ាព្រះអង្គសម្ដែងប្រតិសមនុស្សដែលបានបួសឡើងវិញក៏ប៉ុន្តែរបួសនៃការឈឺចាប់ដែលអាជ្ញាធរវៀតណាមបានធ្វើមកលើព្រះអង្គមិនអាចសះជាបាននោះឡើយ មិនអាចនឹងថាលោកស្នាមដានចាស់បានទេគ្រាន់តែថាការស្ទប់នេះធ្វើបាទពធុមន្តធរជាតិតើតឹងធ្វើអាត្មាមានក្តីសោកជាមួយនឹងការរស់នៅក្នុងវិស័យនៃពុទ្ធសាសនាស្នាមដានចាស់ដែលប្រសង់លីចន្ទាមិនអាចលុបជ្រះបាននោះគឺព្រះអង្គចង់សម្ដៅទៅលើការដែលអាជ្ញាធរវៀតណាមធ្វើបាបនឹងចាប់សឹកព្រះអង្គនៅឯដែនដីកម្ពុជាក្រោមរហូតត្រូវភៀសខ្លួនចោលស្រុកកំណើតនិងក្រមគ្រួសារនៅខេត្តឃ្លៀង កាលពីពាក់កណ្ដាលខែមិថុនាឆ្នាំ2013កន្លងទៅព្រះអង្គត្រូវអាជ្ញាធរវៀតណាមឃុំខ្លួននៅក្នុងផ្ទះអស់រយៈពេលមួយខែផងដែរខ្ញុំគឺជាគ្រូដែលបានបើកសាលាបង្រៀនអសរសាស្ត្រនៅស្រុកភូមិភ័យជាប់ហ្នឹងណាខាងរដ្ឋាភិបាលយួរនោះឃើញចំណុចនៃការរីកចម្រើនរបស់កូនចៅខ្មែរមិនចង់ឲ្យប្រហៀនតតទៀតក៏ធ្វើនៅឧបករណ៍រឿងបតតទៀតនោះគឺថារូបខ្ញុំអាជ្ញាធរយួនចាប់ស្ទឹកដោយបង្ខិតបង្ខំ ដោយសារយងខ្នងដោយប្រើដបងពុថាញយោនឹងច្រើនគ្នាទៅចាប់ទៅដំតធៈទៅចាប់ដៃទាញជើងខ្ញុំឲ្យប្រើដបងឆក់ហើយខ្លះទៅទាញច្បងចំពោះទាញអីនឹងអក្រក់មើលមែនទែនហើយខ្ញុំបាក់ស្លុតស្មារតីណាព្រះចៅអតិកាវត្តសូរិយារាំងសីប្រដេចប្រគុណយិនតូនដែលជួយចាត់ចែងនៅក្នុងពិធីបំពួសប្រសង់លីចន្ទាមានសង្ឃដីកាថាប្រសង់លីចន្ទាជាប្រសង់ខ្មែរក្រោមទី4រួមទាំងព្រះអង្គផងដែលជាជន់រងគ្រោះដូចគ្នា នឹងបានភៀសប្រកាយពីទឹកដីខ្មែរកម្ពុជាក្រោមមកបួសជាសង្ឃនៅអាមេរិកហើយបួសនៅទីអារាមតែមួយដូចគ្នា
ប្រដាជប្រគុនយិនតូនចាត់ទុកការបំពួរប្រសងលីចិនដាឡើងវិញនេះថាជាភាពវិជ្ជមានមួយក្នុងការតស៊ូមតិដើម្បីបន្តជួយប្រដ្ឋខ្មែរកម្ពុជាក្រោមនៅឯទឹកដីកម្ពុជាក្រោម ជាឱកាសល្អមួយសម្រាប់ជាពិសេសប្រសងផ្នែកក្រមដែលធ្លាប់មានបញ្ហាហើយមកដល់សហរដ្ឋអាមេរិកបានពោះជួយញាត់ញោមនៅខាងក្រៅប្រទេសផងហើយមានឱកាសផ្សព្វផ្សាយនៅធរអវិន័យផងមានឱកាសចូលរួមកិច្ចការសង្គមផងជាពិសេសសង្គមផ្នែកក្រមលោកកម្ពុជាក្រមដែលស្បថ្ងៃកំពុងតែមានបញ្ហាប្រមូលសិទ្ធផ្នែកខាងពុទ្ធសាសនាផ្នែកខាងសិទ្ធិមនុស្សរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានបង្ហាញពីការធ្វើទុកបុកម្នេញរបស់អាជ្ញាធរវៀតណាមមកលើប្រសងនិងពលរដ្ឋខ្មែរកម្ពុជាក្រោមបើតាមរបាយការណ៍ដដាលនេះរឿងរ៉ាវដែលកើតមានឡើងចំពោះប្រសងលីចិនដាកាលពីឆ្នាំ2013កន្លងទៅក៏មិនខុសអ្វីពីស្ថានភាពរំលោភសិទ្ធិសាសនាដែលកើតមានឡើងកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2007នោះដែរកាលនោះមានប្រសងខ្មែរក្រោមប្រមាណ200អង្គបាននាំគ្នាធ្វើបាតកម្មអហិង្សាមួយនៅទីរួមខេត្តឃ្លាំង ប៉ុន្តែត្រូវអាជ្ញាធរវៀតណាមបង្ក្រាបយ៉ាងហិង្សានិងចាប់ប្រសងប្រាំអង្គដាក់ពន្ធនាគារនិងផ្សឹកប្រសងប្រហែល20អង្គទៀតហើយឃុំប្រកាយប្រសងជាច្រើនអង្គទៀតនៅក្នុងផ្ទះមិនឲ្យនិមន្តចេញទៅណាបាតកម្មនៅពេលនោះគឺគ្មានអ្វីក្រៅពីការតវ៉ាសុំឲ្យអាជ្ញាធរវៀតណាមឈប់រឹតបន្តឹងសិទ្ធិសម្រេចខាងការប្រតិបត្តិសាសនានិងការសិក្សាផ្នែកព្រះពុទ្ធសាសនាតាមទីអារាមរបស់ខ្មែរ ប្រសងខ្មែរកម្ពុជាក្រោមតវ៉ាសុំឲ្យអាជ្ញាធរវៀតណាមបញ្ចូលកម្មវិធីសិក្សាភាសាខ្មែរបន្ថែមដល់ថ្នាក់បឋមសិក្សានិងអនុវិទ្យាល័យនិងបញ្ចូលកម្មវិធីវប្បធម៌ប្រវត្តិសាស្ត្រនិងភូមិវិជ្ជាខ្មែរចូលទៅក្នុងកម្មវិធីសិក្សាទាំងនោះអាជ្ញាធរវៀតណាមមិនត្រឹមតែមិនធ្វើតាមសំណូមពររបស់ប្រសងខ្មែរកម្ពុជាក្រោមនោះទេប៉ុន្តែថែមទាំងបង្ក្រាបប្រសងទាំងនោះយ៉ាងចាស់ដៃទៀតផង អង្គការឃ្លាំមើលសិទ្ធិមនុស្សដដែលរកឃើញថានៅកម្ពុជាក្រោមប្រជាពលរដ្ឋគ្រប់រូបគ្មានសិទ្ធិទទួលបានសេរីភាពសាសនានោះទេរដ្ឋាភិបាលវៀតណាមចាត់ទុកសេរីភាពសាសនាថាមិនមែនជាសិទ្ធិទេប៉ុន្តែជាបបិសិទ្ធដែលផ្ដល់ឲ្យដោយរដ្ឋាភិបាលវៀតណាមទៅតាមចិត្តនឹកឃើញទោះជាយ៉ាងនេះក្តីប្រអង្គលីចិនដាមានសុតិធិនិយមថាការបានបួសជាប្រសងឡើងវិញនៅអាមេរិកបែបនេះធ្វើឲ្យប្រអង្គអាចតស៊ូមតិ លើឆាកអន្តរជាតិដើម្បីដាក់សម្ពាធរដ្ឋាភិបាលវៀតណាមឲ្យគោរពសិទ្ធិពលរដ្ឋខ្មែរកម្ពុជាក្រោមខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទលោកនាងកញ្ញាជាទីមេត្រីស្ថានភាពវិបត្តិជនភៀសខ្លួននៅជុំវិញពិភពលោកកំពុងតែមានភាពធ្ងន់ធ្ងរដោយចំនួនជនភៀសខ្លួននិងជនចំណាកស្រុកបានកើនឡើងជាង63លាននាក់ពួកគេត្រូវបង្ខំចិត្តចាកចេញពីផ្ទះសម្បែងដោយសារតែសង្គ្រាម ចំនួនដែលហឹង្សានឹងការធ្វើទុកបុកម្នេញបាទសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍ជុំវិញរឿងនេះនៅក្រោយនៅកម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលក្រោយទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ กระทรวงมหาดไทยประกาศมันตัวสควอลกาเจอร์อนุประธานคณะปะสังครูจิตจำนวนใบรูปนั่งลูกคือเมนลูกปอลฮอมและใส่มูสกหูนั่งลูกเอ็นชัยเอียงลอยโดยตัวสควอลตายประธานคณะปะคือลูกกำศขารวมนั่งกาดอกเจงเนื้อเปียสลาวโดเบคุมอมราปะดะเบคุมอมราเรีย ลิขิตระบอบกระทรวงมหาดไทยเจงในไทยตีปรามคายมิซาบัญชาการมันตัวสกอการเจริญตังอนุประธานแตงใบรูปดาวกนักกรรมติการในยุคณะปะประชังการเป็นไทยตีปีคายมิซานุต่อซาแต่การเจริญการเจริญตังนุมันสอบตามประกาศใส่สตุมปีทมัยในเลขาธิการระบอบคณะปะหนึ่งหัวระยะปีสามสิบไงคราวอัติกะประธานคณะปะนี้คือลูกสามนาซีบาลเลียเลงปีดำเนิน បាទសហភាពអន្តរជាតិហៅកាត់ថា IPU នៅប្រទេសថៃពុតនេះបានចេញសេចក្តីសម្រេចមួយថ្កោលទោសអំពីការរំលោភសិទ្ធិមនុស្សការរំលោភសិទ្ធិដំណាងរាជរបស់គណៈបព្វប្រឆាំងសេចក្តីសម្រេចនេះត្រូវបានសហភាពអន្តរប្រសុំទោសត្រូវបានសហភាពអន្តរសភាហៅកាត់ថា IPU ធ្វើឡើងនៅក្នុងសន្និបាតលើកទី133នៅក្នុងទីក្រុងដាកាប្រទេសបង់ក្លាដេសដែលប្រកាសថ្ងៃទី5ខែមេសាតកតងទៅនឹងករណីវាយដំណាងរាជគណៈបព្វសង្គ្រោះជាតិនិងការធ្វើវិសោធនកម្មស្ដីពី
បាទលោកអ្នកកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមប្រឹក្សាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនឹងទទួលអសីស្រីសូមអរគុណនិងសូមជម្រាបលាហើយត្រីសួស្តី